រៃមត់ជាទីមេត្រីពុតជាស្មានមិនដល់មែនបុរៈសត្វិមិនសើគ្រប់ម្នាក់តែអាចសនសោមលុយបានចិត្ត២0លានដែលធ្វើឲ្យភញ៉អើលពេញបណ្ដាញសង្គមនេះថ្ងៃទី29ខែឧសភាឆ្នាំ2021ម្សិលមិញនេះមានរឿងដ៏គួរឲ្យចាប់អារម្មណ៍នឹងភញ៉អើលនៅលើបណ្ដាញសង្គម Facebook ដោយបុរៈសត្វិមិនសើល្អម្នាក់បានបាយពីក្រុមគ្រួសារឲ្យរយៈពេលជាច្រើនឆ្នាំ ដោយបងប្អូនបានគិតថាគាត់បានស្លាប់បាត់បងជីវិតទៅហើយប៉ុន្តែជាច្រើនឆ្នាំកន្លងមកនេះបែរជាបានជួបម្ដងទៀតជាមួយនឹងបាវលុយជាច្រើនផងដែរពេលដែលរាប់មើលនោះគឺចិត20លានរៀលឯណោះដោយយោងតាមកំណិយព្រះដេចគុណមានប្រ nehm ថាបញ្ញាបាទីបាជាសុភីគង់នៅវត្តសំពៅមាសកែវមនីខេត្តកណ្ដាលបានឲ្យដឹងថាបុរា ខាងលើនេះមានឈ្មោះថាយឿនធីបានដើររោសាត់អន្តេតមកដល់វត្តនេះក៏ត្រូវបានកេះខាត់ស៊ូនំនិងបង្ហោះវីដេអូប្រកាសរោគបងប្អូននៅលើបណ្ដាញសង្គម Facebook ហើយដំណឹងនេះក៏បានទៅដល់សាច់ញាតិតែម្ដងបន្ទော်ពីទទួលបានពរមេនភ្លាមនិងមានការសាកសួរបន្ថែមពីការបង្ហោះធ្វើឲ្យក្រុមគ្រូសាសនារបស់គាត់អាចរកគាត់ឃើញនៅវត្តសំពើមេស្ថិតក្នុងភូមិជ្រៃធំខុំសំពើពូន ស្រុកកោះធំខេត្តកណ្ដាលចំណាយគ្រួសាររបស់គាត់រស់នៅភូមិគោគ្លៀងស្រុកបុញាក្រាញ់ខេត្តត្បូងឃ្មុំហើយពួកគាត់ក៏មានជួលកង់3មកទទួលនៅថ្ងៃទី29នេះតែដោយឃើញប្រាក់របស់លោកធីដែលសន្សំបានច្រើនពេកក៏នាំគ្នាអង្គុយរួមនឹងស្នាក់នៅវត្តនោះមួយយប់សិន តាមប្រភព២សេចក្តីបង្រ្កត់បានប្រាប់មូលហេតុដែលឈ្មោះយឿនធីជាបូនពៅចាកចេញពីប្រទេសថាប្អូនគាត់បានរត់ចេញពីប្រទេសតាំងពីអាយុ13ឆ្នាំចំណែកម្តាយបងកោតបានស្លាប់នៅឆ្នាំ1975ក្រោយមកឪពុកបានយកប្រពន្ធចុងម្នាក់ទៀតដោយមិនអាចរស់នៅចិះសម្រងនឹងខ្លាចម្តាយចុងលោកធីក៏បានចាកចេញពីប្រទេសដោយមិនផ្ដាល់ដំណឹងឲ្យអ្នកណាដឹងនៅឆ្នាំ1986 ការចាក់ចេញពីផ្ទះក្នុងវ័យក្មេងបែបនេះបានធ្វើឲ្យគ្រួសារបរំចិត្តខ្លាំងនឹងក៏បានប្រកាសស្វ័យរកគ្រប់កន្លែងតែពុំមានដំណឹងតាមប្រភពពលរដ្ឋបានឲ្យដឹងទៀតថាពេលជីវិតរសាទអណ្ដែតលោកធីធ្លាប់ទៅធ្វើការជាឯកទេសកនៅប្រទេសថៃដែរតែដោយមានការលំបាក់ត្រមពេកក៏វិលត្រឡប់មកប្រទេសកម្ពុជាវិញហើយក៏ប្រែជាមនុស្សសត្វមិនប្រខរកដីនេះពេលនោះមក ដោយសារឃើញសភាពគូអួយអណិតអាសូរអ្នកស្រុកតែងតែបានឲលុយតិចតួចតិចតួចតាមផ្លូវប្រៀបដូចជាអ្នកសម្ទៀនប៉ុន្តែជារឿងមួយដែលនឹកស្មានមិនដល់នោះលោកធីបានសន្សំលុយនោះបានលុយជាង18លានរៀលមានប្រាក់រៀលប្រាក់ដងវៀតណាមនិងដុល្លារផងដែរដោយលោកញាត់ចូលក្នុងថង់ស្បងរាប់ឆ្នាំរហូតក្រដាស់ប្រាក់ពុកផុយផងដែរ ដោយនៅថ្ងៃទី30ឧសភានេះគ្រូសាបងប្អូនសម្រាប់ធ្វើដំណើរចេញទៅវត្តសំពើមាសទៅស្រុកកំណើតជួបជុំបងប្អូនវិញហើយចា៎នេះគឺជារឿងមួយដែលអ្នកស្មានមិនដល់បុរោះសត្វមិនសើល្អម្នាក់នេះអាចសន្សំលុយបានចិត្តដល់20លានរៀលឯណោះដែលភាកចរើនសត្វតែជាក្រដាស់ប្រាក់100រៀលខ្មែរយើងហើយក៏មានដុល្លារនិងប្រាក់ដងផងដែរ គាត់បានរត់ចេញពីផ្ទះតាំងពីអាយុ13ឆ្នាំមកម្ល៉េះគិតមកដល់ពេលនេះប្រហែលជា35ឆ្នាំហើយពេលដែលជីវិតរបស់សានអន岱តើបធ្វើឲ្យគាត់ខ្លាយទៅជាមនុស្សចិត្តមិនសូវល្អបែបនេះគឺពិតជាគូអន់អត្តមែនទែនដោយពេលនេះក្រុមគ្រូសាក៏បានជួយគាត់យកត្រឡប់ទៅស្រុកកំណើតវិញផងដែរចាហើយតេតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា